ដែលបានចូលរួមក្នុងកម្មវិធីការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសចុះអប់រំចិត្តសាស្ត្រសម្រាប់ឆមាសទី2ដល់កងរាជអាវុធហត្ថខេត្តកំពតឯកឧត្តមឧត្តមសេនីយ៍ឯកប្រសិទ្ធមេបញ្ជាការក៏មេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសនាព្រឹកថ្ងៃទី23ខែតុលានេះបានអញ្ជើញចុះផ្សព្វផ្សាយការងារអប់រំចិត្តសាស្ត្រប្រចាំឆមាសទី2ដល់កងកម្លាំង រាជអាវុធហត្ថខេត្តកំពតដែលមានអ្នកចូលរួមជាកម្លាំងកងរាជអាវុធហត្ថមកពីតាមបណ្ដាស្រុកនិងខេត្តសរុបចំនួន200នាក់ក្នុងឱកាសនោះឯកឧត្តមប្រសិទ្ធបានលើកឡើងថាការផ្សព្វផ្សាយបបពិសោធន៍ថ្មីៗបន្ថែមមួយចំនួនដែលក៏កម្លាំងទាំងអស់ត្រូវតែចេះផ្លាស់ប្ដូរបបពិសោធន៍គ្នាត្រូវចេះតាមដានសភាពការជាតិនិងអន្តរជាតិពិសេសគួរតែប្រើប្រាស់ប្រព័ន្ធសង្គម Facebook ហើយត្រូវប្រកាន់ភ្ជាប់នៅទូនីតិនិងភារកិច្ចបង្ការបង្ក្រាបសង្គ្រោះនិងត្រូវយកដឹងបន្ថែមពីផែនទីព្រំដែនជាតិដើម្បីឈានទៅអនុវត្តការងារប្រកបដោយប្រសិទ្ធភាពជាមួយគ្នាឯកឧត្តមបានបញ្ជាក់ថាកងកម្លាំងត្រូវតែអនុវត្តតាមអនុក្រឹត្យលេខ 77ចុះថ្ងៃទី21ខែធ្នូឆ្នាំ1994 ដែលបានចែងពីច្បាប់និងវិន័យកងរាជអាវុធហត្ថគឺជាអ្នកពង្រឹងសន្តិសុខការពារសុវត្ថិភាពនិងស្ថិរភាពនយោបាយថែរក្សាសណ្ដាប់ធ្នាប់សាធារណៈ